Bonjour à toutes et à tous. Bienvenue sur ma chaîne YouTube. Aujourd'hui, je vais vous montrer une nouvelle vidéo portant sur la question. Dans la vidéo précédente, on a déjà parlé de questions totales. Donc maintenant, on va parler de la question partielle. Ok, tổng hợp nhé. Tháng này chúng đang ở bằng hành video mới đài dùng pi sum nùa nữa, dùng pi sum nùa. Hai cái video muốn cứ chúng bạn dùng pi sum nùa question total là đài dùng ai như thế chia sum nùa bật. Hai tháng này cứ chia sum nùa bảo question fermée. Ok. Alors, la question partielle est une question ouverte. Ok? Et la question totale, c'est une question fermée. D'accord? Chứ là partielle mình thật bảo total mình thật bật. Ok, số 1. Một lần chấp đàm nó nằm trong là tổng hợp bình luận mẫu thì họ. Cái này dương gì ông pi sầm nụ bắt nè dương ai chơi bàn tay kì vì non peut-être ok je ne sais pas cứ sao thì chỉ tụm rong nơi chầm lòi nó đầm bay chơi từ nông sầm nụ bật bắt tay số bình luận thì họ thằng đi allo qui est à l'appareil allo qui est à l'appareil là mình thấy mất allo nên là cái gì nè, đã có, xuân chẳng, đã có, mấy tháng chỉ có xong tận đĩa, tam tu sập, đã có. C'est moi, auteur, cứ nhóm cứ auteur. Il est tard. Qu'est-ce que tu veux? Hein? Qu'est-ce que tu veux? Il est tard. Lại ní mình thà, bà hai chục quạt ai tẹt tông tới nơi giúp một lúc nữa, ok? Chẳng nếu có chơi tập thằng giúp ta hỏi hay miền ca ấy nằng đó qu'est-ce que tu veux miền này thà miền ca ấy nằng ok ta nè miền ca vậy chẳng tên đó đưa của ta nè trong bàn là vậy được có ok chứ xong là tao niệm pin mở qu'est-ce que tu veux hả qui est à l'appareil số pin mở qui est à l'appareil hả qui est à l'appareil nên na cái nằng nên na cái phong tình gì nằng ta dương ai chơi vì non je ne sais pas thế non cứ dương mình ai chơi bài nụ tên á cứ dương ai chơi thật c'est moi ok c'est moi auteur ok qu'est-ce que tu veux qu'est-ce que tu veux cứ dương mình ai chơi thà non oui si je ne sais pas peut-être non cái này qu'est-ce que tu veux ta nè miền cả vậy rồi còn ta nè trong ba là vậy ok để bây giờ chơi cứ chỉ dùng núa cứ chỉ chùm lại để bao ok par exemple oui je te téléphone ok pour rappeler que ok je vous téléphone pour parler de par exemple de certaines choses ok de quelque chose ok de ma pensée par exemple d'accord ok chứ on peut répondre n'importe quelle réponse d'accord dương ai chơi bàn á dương ai chơi bàn á chứ môn năng chập đám tệ tôi là năng utilisation cứ nhắm cho này tao hơi bình luận mơ là phần này tầm rong môn á video này riêng play một tí sắp đó cứ nhắm bằng hai này tao niệm pi utilisation ok video môn muốn cứ nhắm bằng hai này tao niệm pi capra pra môn phần tay video này cứ nhắm bằng hai này pi tầm rong muốn hỏi chậm dương cả lệnh mà mơ ca pra vậy nhé ok tổng là tổng là số m forme qui peut être sujet ou complément du verbe si peut être sujet ou complément du verbe mình thấy không qui ai chia pro thiên rồi có ký ai khai chia complement mình thấy chỉ cầm bọt chứ ký vì ai miên vì ai đào tu bàn pì
ទី1គេគឺជាប្រធាននៃកិរិយាសព្ទទី2គេគឺជា complement ជាកម្មបត្តិនៃកិរិយាសព្ទអូខេសូមអ្នកទាំងអស់គ្នាពិនិត្យមើលណា sujet គឺប្រធានណា complement គឺជាកម្មបត្តិ du verbe d'accord ឥឡូវសូមមើលកន្លែងមើលសំណួរ2នេះមើល qui est là qui est là qui est là គេសួរថាអ្នកណាគេនៅទីនោះអ្នកណាគេនៅទីនោះ d'accord par exemple OK par exemple quand je suis en train de lire OK នៅពេលខ្ញុំកំពុងតែអាន j'ai entendu quelque chose ខ្ញុំឮសំឡេងអ្វីមិនដឹងទេណា et après je pose une question qui est là-bas qui est là-bas ឬក៏យើងអាចនិយាយថា qui est là អ្នកណាគេនៅទីនោះ d'accord ឬក៏យើងនិយាយថាស្អីគេនៅទីនោះ OK មានន័យដូចគ្នា alors qui est là vous cherchez qui តើនេះសូមមើលណា qui est là vous cherchez qui តើនេះសូមមើលយើងប្រើ qui ដូចគ្នា qui នេះដូចគ្នា OK vous cherchez qui មានថាលោកស្វែងរកអ្នកណាដែរ OK តើអ្នកស្វែងរកអ្នកណាដែរសូមអ្នកទាំងនេះពិនិត្យមើលណា qui est là qui est placé devant le verbe qui est là qui មានទីតាំងនៅពីមុខអីគេពីមុខកិរិយាសព្ទនៅពេលនេះគេគឺជា complement ឬក៏ជា sujet ជាកម្មបត្តិឬក៏ជាប្រធានគេនៅពេលនេះគឺជាប្រធានអ្នកទាំងអស់គ្នាណា qui est là OK qui est là ពីណាគេនោះឧទាហរណ៍ថាខ្ញុំសួរថា qui est là mon frère me répond OK Chantu est là d'accord Chantu នៅទីនោះ d'accord យើងឃើញគេនៅពេលនេះគឺជាប្រធាន vous cherchez qui លោកស្វែងរកនរណាគេ qui est placé après le verbe គេនៅពេលនេះគឺមានទីតាំងនៅពីក្រោយកិរិយាសព្ទ donc qui est le complément នៅពេលនេះគឺជាកម្មបត្តិតើអ្នកឃើញ vous cherchez qui vous cherchez qui ah oui je cherche monsieur Robert ខ្ញុំកំពុងតែរក monsieur Robert par exemple d'accord ah oui qui il est dans sa chambre គាត់នៅក្នុងបន្ទប់គាត់ d'accord OK ចំណុចទី2ទៅនេះឃើញគីនៅពេលនេះហើយនឹងគីនៅពេលនេះគឺស្វែងរកនរណាគេគឺស្វែងរកអំពីមនុស្សអូខេស្វែងរកអំពីមនុស្ស qu'est-ce que et quoi qu'est-ce que ឬក៏ quoi អូខេ son complément du verbe តោះនេះចំណាំណា qu'est-ce que អូខេ qu'est-ce que គឺជាពាក្យសួរដែរប៉ុន្តែ qu'est-ce que គឺជាអីគេគឺជា complément គឺជាកម្មបត្តិនៃកិរិយាសព្ទ quoi ក៏ដូចគ្នាដែរ quoi ក៏ជា complément របស់កិរិយាសព្ទដែរសូមអ្នកទាំងនេះពិនិត្យមើលឧទាហរណ៍ qu'est-ce que tu cherches qu'est-ce que tu cherches ទៅនេះសូមមើលណា qu'est-ce que tu cherches OK qu'est-ce que tu cherches នៅពេលដែលយើងសួរ qu'est-ce que tu cherches វាខុសពីគេវាខុសពីvous cherchez qui OK អានេះគឺសួររកមនុស្សបងប្អូនqu'est-ce que tu cherches តើឯងស្វែងរកអីគេ OK ស្វែងរកអ្វី OK ស្វែងរកអ្វី tu cherches quoi tu cherches quoi ទៅនេះសូមមើលទោះបីជា qu'est-ce que នៅខាងដើម clear នៃសំណួរនេះក៏ដោយក៏ qu'est-ce que នៅតែមានតួនាទីជា complement នៅតែមានតួនាទីជាកម្មបត្តិនៃកិរិយាសព្ទ OK ពីព្រោះហេតុអ្វីតើនេះសូមមើលណា qu'est-ce que tu cherches តើឯងស្វែងរកអ្វីនៅពេលដែលយើងឆ្លើយ oui je cherche un livre OK ខ្ញុំកំពុងតែស្វែងរកសៀវភៅមួយក្បាល OK អញ្ចឹង livre នេះគឺ qu'est-ce que គេសួរថាស្អីស្វែងរកអ្វីស្វែងរកសៀវភៅ OK តើនេះតន់ទេ tu cherches quoi OK quoi នៅពេលនេះក៏ជា complement ដែរគឺជាកម្មបត្តិនៃកិរិយាសព្ទ cherche ដែរ d'accord ឯងរកអីឯងរកអី
tôi cherche quoi ai đọc ai je cherche un livre je cherche un stylo je cherche un par exemple un ordinateur d'accordចំណុចបន្តទៀតគឺ qui et quoi utilisé après une préposition sont placés au début ou à la fin de la question ចំណុចកន្លែងនេះគឺខ្ញុំនឹងបង្ហាញដល់អ្នកនៅពេលក្រោយអូខេនៅបន្តិចទៀតនេះប៉ុន្តែខ្ញុំចង់អ្នកទាំងនេះពិនិត្យមើល utilisation បន្តិចសិនតើដើម្បីយល់ហេតុអីបានជាគេប្រើ qui ហេតុអីបានជាគេប្រើ qu'est-ce que ហេតុអីបានជាគេប្រើ quoi ចឹងសូមអ្នកទាំងនេះពិនិត្យមើលខាងនេះហេតុអីបានជាគេប្រើបែបហ្នឹងសូមអ្នកទាំងនេះពិនិត្យមើល alors utilisation utilisation on utilise la question partielle pour poser une question ouverte question partielle គេប្រើប្រភេទសំណួរ partial នេះអូខេគឺដើម្បីសួរសំណួរបើកមួយណាសំណួរបើកមួយអូខេជិតតនេះយល់ហើយពាក្យថាសំណួរបើកគឺយើងមិនអាចឆ្លើយតែបាត់ចាស់ទេគឺយើងអាចឆ្លើយបានច្រើនទៀតណាព័ត៌មានគឺវាច្រើនជាងquestion fermée d'accord ជាងសំណួរបិទ La réponse donne des informations précises នៅពេលនេះចម្លើយនៅពេលយើងសួរសំណួរបើកចម្លើយគឺវាមានភាពច្បាស់លាស់អូខេភាពច្បាស់លាស់មានព័ត៌មានច្រើនមានភាពច្បាស់លាស់ច្រើនd'accord តើនេះសូមពិនិត្យមើល Si on veut interroger sur une personne on utilise qui បើសិនជាយើងចង់សួររកមនុស្សណាម្នាក់គឺយើងប្រើ qui Si on veut interroger sur une chose, on utilise qu'est-ce que ou quoi. តើនេះសូមមើលណាខ្ញុំនិយាយថាម៉េចបើសិនយើងចង់សួរសំណួរមួយដែលសួររកវត្ថុគឺយើងអាចសួរបានពីរបៀបយើងអាចសួរថា qu'est-ce que ឬក៏ quoi ចឹងដូចឧទាហរណ៍ខ្ញុំបង្ហាញមិញនេះណាយើងអាចសួរគេ qu'est-ce que tu cherches quoi អូខេបានពីរបៀបណាយើងប្រើមួយណាក៏បានដែរបន្តមកទៀតបងប្អូននេះ une précision quel ou lequel បើសិនជាយើងចង់សួរសំណួរមួយណាដែលបញ្ជាក់ច្បាស់លាស់ទៅលើមនុស្សម្នាក់ឬក៏វត្ថុអ្វីមួយគឺយើងប្រើគេបងប្អូននេះ quel lequel អូខេប៉ុន្តែតិចទៀតគឺខ្ញុំនឹងបង្ហាញឥឡូវយើងមើលQui et quoi utilisé après une préposition sont placés au début à la fin de la question មានន័យថាម៉េចបងប្អូននេះ Qui ហើយនឹង quoi ហ្នឹងគឺវាតែងតែស្ថិតនៅពីក្រោយធ្នាក់មួយ preposition ហ្នឹងគឺជាធ្នាក់មួយណាក៏ប៉ុន្តែ Qui ហើយនឹង quoi ហ្នឹងគឺវាអាចមានទីតាំងនៅខាងមុខ clear សំណួរក៏បាននៅពីក្រោយ clear សំណួរក៏បានដែរអូខេឥឡូវសូមមើលណាVous écrivez avec quoi តើអ្នកសរសេរជាមួយនឹងអ្វី avec quoi vous écrivez តើអ្នកសរសេរជាមួយអ្វីដូចគ្នាណាក៏ចឹងនៅពេលនេះតើនេះសូមមើល quoi យើងឃើញ quoi គឺជាពាក្យសួរប៉ុន្តែ quoi នៅពេលនេះគឺវានៅពីក្រោយធ្នាក់ avec អូខេនៅពីក្រោយធ្នាក់ប៉ុន្តែ quoi នៅពេលនេះមានទីតាំងនៅខាងចុងនៃ clear សំណួរនេះអូខេមិនមែននៅខាងដើម clear ទេប៉ុន្តែឧទាហរណ៍ទី2គឺ avec quoi vous écrivez អូខេយើងឃើញ quoi នៅពេលនេះនៅពីក្រោយធ្នាក់ដូចដែរនៅពីក្រោយធ្នាក់ដដែលប៉ុន្តែ quoi នៅពេលនេះគឺនៅខាងដើម clear យើងឃើញ avec quoi vous écrivez avec quoi អូខេឧទាហរណ៍ទី2ទៀត Tu travailles avec qui អ្នកឯងធ្វើការជាមួយអ្នកណាគេតើនេះសូមមើល qui ខាងនេះនៅពីក្រោយធ្នាក់ avec អូខេហើយ qui នៅខាងចុង clear នៃសំណួរ avec qui តើនេះឃើញ avec qui tu travailles អ្នកឯងធ្វើការជាមួយអ្នកណាគេនៅពេលនេះ qui គឺនៅខាងដើម clear សំណួរអូខេប៉ុន្តែវានៅតែស្ថិតនៅពីក្រោយធ្នាក់ដដែលចឹងហើយបានជាកន្លែងនេះខ្ញុំបញ្ជាក់ប្រាប់ណាហើយតើនេះចំណាំ avec quoi avec qui អូខេ avec quoi ជាមួយអ្វី avec qui ជាមួយអ្នកណាអូខេអាមួយសួររកវត្ថុអាមួយសួររកមនុស្សអូខេអូខេឥឡូវសូមមើលចំណុចបន្តទៀតខ្ញុំបង្ហាញអំពីការប្រើប្រាស់ quel តើនេះសូមមើល quel
qu'elle s'accorde avec le nom qui suit គេថាកាលហ្នឹងគឺវាប្រែប្រួលទៅតាមនាមដែលនៅពីក្រោយវានាមដែលនៅពីក្រោយវាសូមអ្នកទាំងអស់គ្នាពិនិត្យមើលឧទាហរណ៍ quel âge vous avez quel âge vous avez quel នៅពេលនេះគឺយើងប្រើពីមុខនាមមួយដែលជានាមភេទប្រុសហើយវចនៈ quel âge ចឹងឃើញ quel âge សូមអ្នកទាំងអស់គ្នាសង្កេតមើល quel នៅពេលនេះហើយនឹងនាមអូខេ quel âge vous avez មានថាតើឯងមានអាយុប្រមាណឬក៏តើអ្នកតើលោកមានអាយុប្រមាណទៅក៏ vous avez quel âge តើនឹកឃើញទេ quel âge នៅខាងដើមឃ្លាក៏បានអូខេខ្ញុំដាក់ quel âge quel âge quel âge នេះអាយុប្រមាណនេះគឺនៅខាងចុងឃ្លាវិញឃើញទេ quelle est votre nationalité quelle est votre nationalité តើនេះមានកត់សម្គាល់ឃើញទេ quelle នៅពេលនេះគឺ 2l មិនមែន quel ទេនៅពេលនេះហេតុអីបានយើងប្រើ quelle quel 2l ពីព្រោះអីគេពីព្រោះនាមនេះតើនេះឃើញទេ nationalité គឺជានាម féminin អូខេនាមជានាមភេទស្រីអញ្ចឹងគេថាម៉េចគេថាកាលហ្នឹងគឺវាប្រែប្រួលទៅតាមនាមបើនាមភេទប្រុសវាភេទប្រុសបើនាមភេទស្រីវាភេទស្រីបើពហុវចនៈវាពហុវចនៈដែរអញ្ចឹងនេះគឺជានាមភេទស្រីអូខេអញ្ចឹងវាคล้ายទៅជា adjective កាលគុណនាមសំនួរភេទស្រីដែរអូខេ 2l ដែលឃ្លានេះមានន័យថាសំនួរនេះមានន័យថាតើអ្នកឯងសញ្ជាតិអីគេអូខេឧទាហរណ៍ថា quelle est votre nationalité ok je suis cambodgien je suis français tu es américain par exemple d'accord បន្តទៀត quels sont tes films préférés quels sont tes films préférés តើភាពយន្តដែលឯងចូលចិត្តហ្នឹងមានអ្វីខ្លះអូខេមានអ្វីខ្លះទៅនេះសូមពិនិត្យមើលកាលនេះគឺប្រែប្រួលទៀតហើយពីមុនកាលអូខេអត់មាន s ទេកាលនៅពេលនេះមាន s មូលហេតុអីទៅនេះសូមពិនិត្យមើលណាមកពី film គឺលើ film ជានាមភេទប្រុសប៉ុន្តែ film នៅពេលនេះគឺជានាមពហុវចនៈដូច្នេះហើយបានជាកាលយើងនេះត្រូវតែបន្ថែម s ដើម្បីឲ្យវាក្លាយទៅជាពហុវចនៈដូចជានាមពីព្រោះអីគេបាននិយាយថាកាលនេះគឺវាប្រែប្រួលទៅតាមនាមអូខេ quels sont tes films préférés តើរឿងដែលឯងចូលចិត្តហ្នឹងដែលឯងចូលចិត្តមើលហ្នឹងមានរឿងអ្វីខ្លះមានអីខ្លះមានអីចឹងទៅនេះសូមមើលបន្តទៀត tu parles quelle langue tu parles quelle langue tu parles quelle langue យើងសង្កេតមើល quelle មើល quelle នៅពេលនេះគឺប្រែប្រួលទៀតហើយទៅនេះឃើញទេ quelle យើងនៅពេលនេះគឺ 2l បើសិនជាយើងអត់មាន s ទេមានថាយើងដឹងថា quelle នេះគឺភេទស្រីពីព្រោះអី langue គឺ la langue ពាក្យថាភាសាគឺ la langue langue la langue គឺជានាមភេទស្រីប៉ុន្តែនៅពេលនេះ langue avec s ពហុវចនៈដូច្នេះហើយបានជាយើងថា quelle avec s ដូចគ្នាអូខេទៅនេះសូមមើល tu parles quelle langue តើឯងនិយាយភាសាអីខ្លះអូខេ quelle langue ឬក៏ tu parles quelle langue អូខេតើឯងនិយាយភាសាខ្លះ oui je parle français je parle anglais je parle khmer អូខេ quelle langue tu parles អូខេទៅនេះសំណួរនេះដូចតែគ្នាទេគ្រាន់តែថាទី1នេះគឺយើងយក quelle langue ទៅដាក់នៅខាងចុង clear សំណួរហើយ quelle langue នៅពេលនេះខាងដើម clear សំណួរមានន័យថាម៉េចចំពោះ quelle តោះនេះចំពោះគុណនាមសំណួរ quelle គឺយើងអាចប្រើបានទាំងពីរណាប្រើពីមុខ clear ក៏បានពីក្រោយ clear ក៏បានដែរណាតោះនេះអូខេប៉ុន្តែសូមប្រុងប្រយ័ត្នកន្លែងនេះមែនតើយើងឃើញណាកិរិយាសព្ទដែលយើងប្រើមានកិរិយាសព្ទ parler មានកិរិយាសព្ទ être មានកិរិយាសព្ទអីទៀតavoir អូខេ
ប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចអ្នកទាំងអស់គ្នាណាបើសិនជាយើងប្រើកិច្ចស័ព្ទសំទោសបើសិនជាយើងប្រើគុណនាមសំណួរ cal ហ្នឹងណាជាមួយនឹងកិច្ចស័ព្ទ atro cal ហ្នឹងដាច់ខាតគឺនៅខាងដើម clear ណានៅខាងដើម clear ជិះសូមមើលណា avec le verbe être cal នៅខាងដើម clear ឧទាហរណ៍ថា cal est ton nom អូខេឯងឈ្មោះអីអូខេ cal est ton nom អញ្ចឹង cal នៅខាងដើម clear តែតោះនេះណាសូមមើលយើងអាចនិយាយថាដាក់ cal នៅពីក្រោយ clear បានទេណាចំណាំអូខេសូមបន្តមើលចំណុចបន្តទៀតណាles pronoms lequel laquelle lesquels អូខេតើនេះសូមពិនិត្យមើលណាពាក្យទាំង4នេះគឺជាពាក្យសំណួរដែរណាសម្រាប់សួរដែរប៉ុន្តែយើងមើល ces pronoms désignent des personnes ou des choses déjà nommées មានថាពាក្យទាំងអស់នេះគឺយើងសួរដើម្បីចង្អុលបង្ហាញអំពីមនុស្សឬក៏វត្ថុអ្វីមួយដែលយើងបាននិយាយរួចមកហើយឬក៏យើងបានហៅវារួចមកហើយណាទាំងអស់គ្នាil demande de préciser ou de choix មានថាម៉េចil demande de préciser មានថាសួររកអ្វីមួយដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ណាថាសួររកអ្វី ou de faire un choix ឬក៏ឲ្យយើងនឹងសួរដើម្បីឲ្យមានជំរើសអូខេសួរដើម្បីបញ្ជាក់ពីជំរើសថាយើងយកមួយណា ils peuvent être sujet ou complément ហើយពាក្យសួរទាំង4នេះគឺវាអាចមានតួនាទីជា sujet ជាប្រធាន complément ជាកម្មបត្តិសូមមានឧទាហរណ៍ regarde ces deux femmes regarde ces deux femmes មើលស្ត្រីពីរនាក់នោះឬក៏មើលស្ត្រីពីរនាក់នេះអូខេ laquelle est la mère et laquelle est la fille តោះនេះមើលស្ត្រីពីរនាក់នេះឬក៏ពីររូបនេះណាអ្នកណាគេជាម្ដាយអ្នកណាគេជាកូនណាឧទាហរណ៍ថាយើងមានរូបថតមួយចឹងមកមានរូបថតមួយណាហើយមានមនុស្ស2នាក់អូខេស្រីទាំង2នាក់ចឹងទៅអូខេប៉ុន្តែយើងមើលទៅវ័យគាត់ប្រហែលគ្នាយើងមើលទៅរូបភាពហ្នឹងគឺវ័យគាត់ប្រហែលគ្នាឧទាហរណ៍យើងសួរថា2នាក់នេះពីណាម៉ែពីណាកូនអូខេអ្នកណាម៉ែអ្នកណាជាកូនអូខេសូមមើលតទៀត entre ces deux films lequel tu préfères តើនេះសូមពិនិត្យមើលណា lequel ហើយនេះបានយើងប្រើ lequel laquelle ហើយនេះបានយើងប្រើ laquelle តើនេះសូមពិនិត្យមើលយើងប្រើ laquelle ពីព្រោះអីយើងសួរអ្នកណាគេគឺម្នាក់តែយើងប្រើកិច្ចស័ព្ទ être ប៉ុន្តែជាមានថា laquelle នេះគឺជាបរិសុទ្ធទី3ឯកវចនៈអូខេហើយភេទស្រីយើងភេទស្រីអូខេចឹងហើយបានយើងប្រើ laquelle យើងអត់ប្រើ lequel ទេតោះនេះសូមមើលណាអានេះយើងប្រើ lequel អានេះយើងប្រើ laquelle ដោយសារតែ femme គឺជានាមភេទស្រីតោះនេះសូមមើលណា femme គឺ la femme អូខេ femme គឺ la femme បើសិនជាយើងធ្វើវាឲ្យទៅជាឯកវចនៈគឺ la femme laquelle est la mère អ្នកណាគេម្ដាយ laquelle est la fille អ្នកណាគេជាកូនតើក៏ដល់ពេលឃ្លាខាងក្រោមនេះយើងប្រើ lequel ដោយសារតែ film តើនេះយើងប្រើ film គឺជានាមភេទប្រុសអញ្ចឹងហើយបានយើងប្រើ lequel ហើយសួរថាអានេះពហុវចនៈមិនក៏យើងប្រើ lequel មិនក៏មិនប្រើថា lequel avec s ណងពីព្រោះគេសួររកតែមួយទេគេសួររកតែមួយទេមានន័យថាម៉េចបងប្អូនមានថាគេមានរឿងពីរឧទាហរណ៍ថាមួយរឿង Avatar អូខេមួយទៀតរឿងអីគេឧទាហរណ៍ថាTitanic ចុះណាអូខេចឹងរឿងពីរហ្នឹងគេសួរថាពីរហ្នឹងតើអ្នកឯងចង់មើលមួយណាស្រឡាញ់មួយណាចូលចិត្តមួយណាដល់ក៏អាហ្នឹងហើយគេហៅថា pour faire un choix តើនេះ pour faire un choix មានថាម៉េចរកជំរើសជ្រើសរើសជំរើសដល់ក៏អូខេសូមអ្នកទាំងអស់គ្នាពិនិត្យមើលចំណុចនេះគឺសំខាន់ដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតើនេះសូមចំណាំណាពាក្យសព្វនាមសួរទាំង4នេះគឺយើងបញ្ចេញសម្លេងដូចតែគ្នាទេនៅពេលដែលយើងធ្វើជាសំណួរ quelle est ta nationalité quelle est ton nom យើងឃើញថា quelle ដូចគ្នាប៉ុន្តែមួយទៀតនៅពេលដែលអ្នកទាំងអស់គ្នាទៅសេបែបនេះគឺយើងត្រូវតែអានភ្ជាប់ liaison quels amis ដូចតែគ្នាទេបងប្អូនឃើញទេអញ្ចឹងយើងគ្រាន់តែអានភ្ជាប់មកអូខេ
ដូច្នេះវីដេអូរបស់ខ្ញុំគឺបានមកដល់ទីបញ្ចប់ទៅហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងទាក់ទងទៅនឹងភាសាបារាំងជាពិសេសទាក់ទងទៅនឹងការចោទសួរណាពាក្យសួរហើយបើសិនជាអ្នកទាំងអស់គ្នាយល់ថាវីដេអូនេះមានប្រយោជន៍សូមអ្នកទាំងអស់គ្នាជួយចែករំលែកនិងជួយ subscribe OK je vous remercie d'avoir regardé on se voit à la prochaine vidéo au revoir